ដើម្បីអបអរឆ្នាំថ្មីប្រពៃណីជាតិខាងមុខនេះប្រាសាទផ្ដល់អត្រាការប្រាក់សន្សំពិសេសរហូតដល់ 8.50% ក្នុងមួយឆ្នាំប្រញាប់ឡើងកុំឲ្យឱកាសដ៏ល្អនេះកន្លងហួរព័ត៌មានលម្អិត023ឬ086 999 911ប្រាសាទរីកចម្រើនជាមួយគ្នា